OSRiver Cambodia ឯកទេសព្យាបាលសុខភាពសុខភ័ណ្ឌនោះដល់មកភាពបាទអញ្ចឹងព័ត៌មានបន្ទាប់គឺចូលព័ត៌មានមួយទៀតគឺអញ្ចឹងគឺក្រុមស្រាវជ្រាវវិទ្យាសាស្ត្ររបស់ចិនរកឃើញថ្នាំបង្ការជំងឺ COVID-19 បានសម្រេចហើយអញ្ចឹងអបអសាទរផងមិនអញ្ចឹងណាលោកកតុងយើងរាល់ព័ត៌មាននេះសូមឲ្យលោកកតុងធ្វើសេចក្តីរាយការណ៍ជូនប្រិយមិត្តយើងអរលោកលោកស្រីបន្ទាប់ពីការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រចិនដល់ពូកែហើយចំណាយពេលជាច្រើនខែមកនោះគឺជាលទ្ធផលបានរកឃើញហើយនៅវ៉ាក់សាំងជំងឺ COVID-19 ដើម្បីព្យាបាលនិងទប់ទល់ចំពោះ COVID-19 នេះបាទស្ថានទូតចិនប្រចាំនៅប្រទេសកម្ពុជានៅថ្ងៃនេះតែម្ដងបានប្រកាសជាផ្លូវការអំពីព័ត៌មានដ៏គួរឲ្យត្រេកអរមួយសម្រាប់ពិភពលោកថាក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រយោធារបស់ចិនគឺរកឃើញនៅវ៉ាក់សាំងនៃជំងឺ COVID-19 បានដោយជោគជ័យហើយស្ថានទូតចិនប្រចាំកម្ពុជាបានបញ្ជាក់ថាក្រុមស្រាវជ្រាវវិទ្យាសាស្ត្របានដឹកនាំដោយលោកស្រី Chen Wei អ្នកជំនាញផ្នែកកិច្ចការស្រាវជ្រាវវិទ្យាសាស្ត្រយោធានៃវិទ្យាស្ថានវិទ្យាសាស្ត្រយោធាប្រទេសចិនបានស្រាវជ្រាវរកឃើញវ៉ាក់សាំងនៃជំងឺ COVID-19 ដោយជោគជ័យដោយវ៉ាក់សាំងប្រភេទនេះទទួលបានការអនុញ្ញាតក្នុងដំណើរការពិសោធន៍ព្យាបាលជំងឺនេះតែម្ដងតាមស្តង់ដារកំណត់អន្តរជាតិនិងតាមបញ្ញត្តិនៅក្នុងប្រទេសចិនវ៉ាក់សាំងនេះត្រូវបានចាត់ជាកិច្ចការរៀបចំបឋមដែលប្រកបដោយសុវត្ថិភាពប្រសិទ្ធភាពគុណភាពអាចគ្រប់គ្រងបាននិងអាចផលិតក្នុងទ្រង់ទ្រាយធំទៀតផងសូមជម្រាបផងដែរថាគិតត្រឹមសមិញថ្ងៃទី17ខែមីនាឆ្នាំ2020អង្គការសុខភាពពិភពលោក WHO បានប្រកាសចាត់ទុកជំងឺ COVID-19 នេះជាជំងឺរាតត្បាតសកលដែលបានវាយលុកចូលដល់ក្នុងប្រទេសនិងដែនដីលើពិភពលោកសរុប162ហើយដោយវាបានសាយភាយពេញទ្វីបទាំងអស់នៅលើភពផែនដីលើកលែងតែទ្វីបទឹកកកអង់តាក់ទិកមួយតែប៉ុណ្ណោះជំងឺរាតត្បាតដ៏កាចសាហាវមួយនេះវាបានចម្លងទៅមនុស្សសរុបប្រមាណជា 183,658 ករណីដែលក្នុងនោះ 7,177 អ្នកបានស្លាប់បាត់បង់ជីវិតទៅហើយហើយ 79,911 អ្នកគឺបានជាសះស្បើយនៅទូទាំងសកលលោកអលលោស្រីនេះគឺជាព័ត៌មានដ៏ល្អនិងគួរជាទីត្រេកអរមែនទែនមិនមែនសម្រាប់តែប្រទេសចិនមួយនោះទេបាទសម្រាប់ប្រទេសកម្ពុជាប្រទេសផ្សេងៗនៅលើពិភពលោកក៏ដូច្នោះដែរបាទដោយសារថាបាទវ៉ាក់សាំងនៃជំងឺការពារ COVID-19 នេះគឺថាយើងអាចផលិតបាននៅក្នុងទ្រង់ទ្រាយធំបាទដែលអាចប្រើសម្រាប់មនុស្សរាប់លានអ្នកឯណោះបាទរាប់លានអ្នកបាទដែលយើងសង្ឃឹមថាមហាមិត្តចិននឹងអាចផ្ដល់នៅកញ្ចប់វ៉ាក់សាំងនេះជូនដល់កម្ពុជានៅក្នុងពេលដ៏ខ្លីខាងមុខសម្រាប់ត្រៀមយកមកបង្ការការពារមិនឲ្យឆ្លងនៅ COVID-19 នេះដែរយ៉ាងណាក៏ដោយគឺដោយសារតែបរិមាណនៃអ្នកដែលឆ្លង COVID-19 នៅប្រទេសចិនមានចំនួនច្រើនជាអ្នកដូច្នេះការប្រើប្រាស់នៅវ៉ាក់សាំងនេះគឺសម្រាប់ជនជាតិចិនជាដំបូងបន្ទាប់មកទៀតនឹងមានការចែករំលែកទៅដល់បណ្ដាប្រទេសផ្សេងផ្សេងឬក៏ការបញ្ជាទិញពីបណ្ដាប្រទេសផ្សេងផ្សេងដែលក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រយោធាចិននេះបានរកឃើញនៅវ៉ាក់សាំងនេះបាទលោកកតុងឃើញថាមហាមិត្តចិនយើងបើយោងទៅតាមផេករបស់សាំងទូតចិនបានថាមានជំនួយដល់បរិខាដល់ប្រទេសកម្ពុជាហើយមិនអញ្ចឹងកាលពីម្សិលមិញនេះអញ្ចឹងពលមានរំអិតចាំមើលថាតើបរិខានឹងមានអ្វីខ្លះសង្ឃឹមថាមានថ្នាំសម្រាប់ការពារជំងឺ COVID នឹងមិនអញ្ចឹងកុំឲ្យធ្វើយ៉ាងម៉េចកុំឲ្យរៀលដាលនៅប្រទេសកម្ពុជាមិនអញ្ចឹងលោកកតុងហើយមួយយ៉ាងមួយទៀតចំពោះស្ថាប័នពាក់ព័ន្ធនោះដូចជាស្ថាបនាដូចជាមីក្រូធនាគារផ្សេងផ្សេងក៏សូមឲ្យពិនិត្យវិច័យមែនទែនកុំឲ្យចេះតែមនុស្សចូលទៅពីទៅពីអត់បានទេណាវាអាចឆ្លងអីអញ្ចឹងទៅអញ្ចឹងសំខាន់បំផុតការពារបាទការពារដើម្បីសុខភាពទាំងអស់គ្នាកុំឲ្យឆ្លងទាំងអស់គ្នាពាក់ម៉ាស់ទាំងអស់គ្នាគឺវាល្អវាត្រឹមត្រូវហើយមិនអញ្ចឹងបាទតែសូមអរគុណខ្ញុំលោកកតុងមានចាំទេកាលពីកន្លងទៅយើងក៏បានទៅសម្ដែងការគួសមលោកគង់កងនេះកងលោកកងទីលីនបាទលោកកងទីលីនបាទឃើញថាគាត់នៅកាយឡៃរបស់គាត់ថាមានការពៀមម៉ាស់មានបាញ់ទឹកថ្នាំលាងដៃលាមអីម៉ាស់ស្អាត
ហើយសំបីយើងចូលប្រជុំក៏គាត់ពាក់ម៉ាស់យើងក៏ពាក់ម៉ាស់ទៅវិញទៅមកដើម្បីអីគឺដើម្បីសុវត្ថិភាពទាំងអស់គ្នាកុំថាឡើយមកដល់ការិយាល័យខ្ញុំត្រូវតែពាក់ម៉ាស់ឬក៏មិនពាក់ម៉ាស់អត់ទេដើម្បីសុខសន្តិភាពឬក៏គេហៅថាសុខភាពទាំងអស់គ្នាបាទសុខភាពទាំងអស់គ្នាគឺសុខភាពទាំងពិភពលោកទៀតមិនចឹងកុំឲ្យរាលដាលហើយខ្ញុំសប្បាយចិត្តណាស់បាទកម្ពុជាឃើញថាវិជ្ជមានមិនសូវមានអ្នកគេហៅថាមានជំងឺឆ្លងបើមានហើយនឹងជាទៀតអ៊ីចឹងមិនទាន់មានអ្នកណាស្លាប់បាទមិនទាន់មានអ្នកណាស្លាប់ទេហើយយ៉ាងណានោះប្រទេសកម្ពុជាស្ថិតនៅកម្ដៅមួយដែលមេរោគនឹងមិនអាចយ៉ាងម៉េចគឺមិនអាចឆ្លងទៅងាយគឺមិនអាចដោយសារវាចេញទៅក្រៅតិចហើយតែត្រូវក្ដៅតិចគឺស្លាប់តែម្ដងមេរោគនឹងទៅជាផេះតែម្ដងអញ្ចឹងអត់ជាបញ្ហាអស់លោកអញ្ចឹងសំខាន់បំផុតសូមអស់លោកមេត្តាកុំប្រើម៉ាស៊ីនត្រជាក់ឲ្យត្រជាក់ពេកបាទឲ្យក្តៅអញ្ចឹងទៅណាដូចឥឡូវនេះសំបីស្ទីឌីយោក៏ក្តៅដែរបាទក្តៅនេះគឺមិនមែនសន្សំសេចក្តីភ្លើងទេគឺភ្លេចបើកបើសិនត្រជាក់តែម្ដងទេលោកកតុងចិត្តតែនិយាយថ្មងគឺខ្ញុំការពារដើម្បីណាដើម្បីបុគ្គលិកយើងសហការីយើងកបចៃកទេសយើងធ្វើម៉េចអត់តែកុំព្យូទ័រត្រជាក់ឯងបាទមិនអីមិនអីទោះបីយ៉ាងណាក្រោយញើសអីណានៃកដៅគឺអត់បញ្ហាគឺដើម្បីសុខភាពយើងទាំងអស់គ្នាអញ្ចឹងក៏សូមជាចុងក្រោយសូមអរគុណអៃដាមកុងទីលីនបាទដែលអនុញ្ញាតឲ្យក្រុមការងារចូលជួបសម្ដែងការគូសំហើយពិសេសភាសាណាស់បានគេហៅថាកតិជាច្រើនពីអៃដាមបងបាទដែលផ្ដល់ភាពកក់ក្ដៅដល់ស្ថានីយ៍ទូរទស្សន៍អនឡាញ TNM ជាទូរទស្សន៍ដំបូងជាទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជាហើយក្នុងនាមខ្ញុំជាអគ្គនាយកសូមជូនពរអៃដាមក៏ដូចជាលោកជំទាវទទួលបានសេចក្តីសុខភាពរឹងមាំទាំងអស់គ្នាបាទសូមអរគុណ